បាទសួស្តីអ្នកទាំងអស់គ្នាសម្រាប់ដែលអ្នករៀនអេឡិចត្រូនិកឥឡូវវីដេអូនេះគឺខ្ញុំដាក់សំណួរចម្លើយដែលនៅក្នុងមេរៀន Electricity នៅក្នុងសៀវភៅ Group Basic Electronic អាលំហាត់ក្នុងសំណួរនេះគឺនៅក្នុង page 50ទៅដល់52គឺនៅក្នុងទំព័រហ្នឹងអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមានត្រូវការសៀវភៅហ្នឹងគឺអ្នកទាំងអស់គ្នាអាចឆាតមកក្នុង page របស់ខ្ញុំ ICT forអរខ្មែរហ្នឹងមកពួកអីខ្ញុំអាចដាក់ link ឲ្យ download ក្នុង public អញ្ចឹងទេពួកអីវាខ្លាចមានបញ្ហាពួកអីសិទ្ធិហើយរបស់គេខ្ញុំមិនអាចដាក់ link នៅជាសាធារណៈបានទេអញ្ចឹងប្រសិនបើអ្នកទាំងគ្នាចង់បានឆាតមកប្រាប់ខ្ញុំខ្ញុំនឹង send link ហ្នឹងឲ្យអញ្ចឹងនេះគឺជាសំណួរនិងលំហាត់ទី41ដើម្បីរំលឹកមេរៀនដូចជាសង្ខេបមេរៀនអញ្ចឹងគឺសង្ខេបជាចំណុចចំណុចនៅក្នុង chapter 1 Marin Electric City អញ្ចឹងក្នុងសំណួរទី1គឺគេសួរថាអំបន្ទុកអវិជ្ជមានណាអាហ្នឹងគឺសំណួរវាសើសើតែតែដូចជាខ្ញុំសង្ខេបមេរៀនឲ្យចោះដូចជាអ្នកទាំងអស់គ្នាមើលវីដេអូហ្នឹងទៅអាចដឹងចំណុចសំខាន់ៗនៅក្នុងមេរៀនហ្នឹងអញ្ចឹងសំណួរទី1គឺគេសួរថាគេចង់គេសួរចំនួនមាន ABC នេះគេសួរថាមួយណាគឺជាអាបន្ទុកមានបន្ទុកជាអវិជ្ជមានចំណែកឯសំណួរទី2គឺគេសួរពីខ្នាតគូឡុងគូឡុង C គឺជាខ្នាតរបស់ A ដែលមាន ABC D ដល់ដល់យើងជ្រើសរើសហើយទី3គឺគេឲ្យស្រង់ឈ្មោះអង្គធាតុ2ល្អល្អ2សម្រាប់អាននៅក្នុងសាធារណៈនេះគេឲ្យស្រង់អង្គធាតុ2អាសម្រាប់ conductor និងinsulator និង semiconductor ចំណែកទី3គឺគេឲ្យចំនួន electron ចំនួន 31.25/10^8 electron ដែលគេសួរហ្នឹងគឺសួររកបន្ទុកអគ្គិសនីដែលនៅក្នុងហ្នឹងថាចំនួន electron ប៉ុណ្ណឹងតើមានបន្ទុកអគ្គិសនីប្រមាណអញ្ចឹងយើងមើលចម្លើយគឺវាងាយងាយតែចំនួនទី1គេសួរថាបន្ទុកអគ្គិសនីដែលមាន A coulomb ទី electron ទី3ប្រតុងទី4 d neutron អញ្ចឹងយើងដឹងថាអវិជ្ជមានហ្នឹងគឺជា electron គឺវាគ្រាន់តែសំណួរសាមញ្ញទេវាងាយទេខ្ញុំគិតថាអ្នកនរគ្នាក៏អាចចេះដែរតែនេះខ្ញុំយកសំណួរហ្នឹងនៅក្នុង page មួយនេះអញ្ចឹងសង្ខេបវាមួយមួយទៅអញ្ចឹងចម្លើយទី1គឺ b គឺ electron គឺជា electron វាមានបន្ទុកអវិជ្ជមានចំណែកទី2គឺខ្នាតរបស់គូឡុំគឺជាអីគឺជាខ្នាតរបស់អីគូឡុំហ្នឹងគូឡុំហ្នឹងយើងដឹងហើយគឺជាខ្នាតរបស់បន្ទុកអគ្គិសនីអញ្ចឹងគឺជា A នេះ A នេះ electric charge បន្ទុកអគ្គិសនីចំណែកទី3គេឲ្យស្រង់ឈ្មោះស្រង់អង្គធាតុល្អល្អចំនួន2នៅក្នុងហ្នឹងគឺ conductor និង insulator និង semiconductor នេះគឺជាអង្គធាតុចម្លងគេឲ្យអង្គធាតុចម្លងល្អ2ល្អជាងគេអញ្ចឹងអាអង្គធាតុចម្លងរបស់2ល្អជាងគេនៅក្នុងហ្នឹងគឺវាមានប្រាក់និង copper អញ្ចឹងអាសារធាតុហ្នឹងល្អហើយតែវាមិនមែនមានតែពីហ្នឹងតែអាហ្នឹងវារៀងល្អជាងគេហើយអញ្ចឹងវាមានអាល្អច្រើនទៀតដែរចម្លងអគ្គិសនីល្អអញ្ចឹងវាមាន electron សេរីច្រើន free electron អញ្ចឹងវាអាចរត់ថាទៅអាប្រាក់នឹងតង់ដែកហ្នឹងគឺវាមានសារធាតុជា resistivity ជាតិ resistance ធ្វើឲ្យវាបាត់បង់ភ្លើងនៅក្នុងជាតិលោហៈហ្នឹងវាតិចតួចអញ្ចឹងវាអាចថាយកធ្វើជាខ្សែចម្លងល្អអញ្ចឹងភាគច្រើនយើងប្រើអាតង់ដែកនេះខ្សែភ្លើងរបស់យើងប្រើតង់ដែកព្រោះតង់ដែកវាថោកជាងព្រោះបើប្រាក់វាតម្លៃវាថ្លៃអញ្ចឹងគេប្រើយកអាតង់ដែកនឹងមកធ្វើមាសអីក៏វាល្អដែរតែវាល្អអត់ដល់ប្រាក់អីប្រាក់ល្អជាងប៉ុន្តែវាមិនដែរថាអ្នកណាយកមាសមកធ្វើជាសរសៃខ្សែភ្លើងទេអញ្ចឹងចម្រើនដែរគេប្រាក់ប្រើធ្វើខ្សែភ្លើងគឺតង់ដែកហ្នឹងឯងគឺល្អជាងគេអានេះយើងវាល្អមែនប៉ុន្តែវាថ្លៃអញ្ចឹងចម្រើនគេគឺគេប្រើតង់ដែកល្អសម្រាប់ចម្រើនធ្វើជាខ្សែភ្លើងចំណែកអា insulator ហ្នឹងមានន័យថាបើភាសាខ្មែរគេហៅថា insulant អាហ្នឹងគឺជាសារធាតុមិនចម្លងដូចជាស្ទប់ខ្សែភ្លើងគេប្រើ insulant ដើម្បីការពារកុំឲ្យវាប៉ះគ្នាអីអាហ្នឹងសារធាតុវាអត់មាន
ចម្លងខ្សែភ្លើងអីទេដូចជាឈើស្ងួតអីហ្នឹងគឺតែគេហៅអ៊ីសឡាំងហើយដែលសារធាតុស្ងួតអញ្ចឹងអ៊ីសឡាំងគឺនេះសបអររបើលក្ខណៈកេសូកេសូគឺវាអត់មានចម្លងទេអញ្ចឹងវាល្អកែវខ្លះកែវអាហ្នឹងគឺតែអង្គធាតុល្អហើយសូម្បីពេជ្រពេជ្រក៏វាល្អដែរដែរមែនចំណែកឯ semiconductor semiconductor អ្នកភាគច្រើនគេអត់សូវស្គាល់ទេ semiconductor ហ្នឹងគឺបើយើងបកប្រែទៅគឺជាពាក់កណ្ដាលចម្លងអានេះ conductor គឺចម្លងដល់ពេល semi គឺពាក់កណ្ដាលចម្លងចា៎ semiconductor ហ្នឹងគឺវាមានកាបូននិង silicon វាមានសារធាតុផ្សេងផ្សេងទៀតតែអានេះគឺខ្ញុំលើកតែពីរទេអា silicon នេះសារធាតុនេះគឺគេធ្វើសម្រាប់ធ្វើជា MOSFET trans សំដៅ MOSFET CMOS NMOS អីគេណាអា MOSFET ខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាស្គាល់ MOSFET អីអត់ទេ transistor MOSFET អីតែអា silicon នេះសារធាតុនេះគឺគេបៀលនៅក្នុង MOSFET ចំណែកសំណួរទី4សំណួរទី4គឺគេឲ្យអេឡិចត្រុងប៉ុណ្ណឹងហើយគេសួររកចំនួនកូឡំអញ្ចឹងយើងដឹងថានេះ1កូឡំគឺវាស្មើនឹង 6.25 ទៅ10សេគុន8អេឡិចត្រុងអញ្ចឹងអេឡិចត្រុងចំនួនប៉ុណ្ណឹងបានវាគុំគ្នាបានចេញ1កូឡំគឺមិនត្រូវអគ្គិសនី1កូឡំអញ្ចឹងប្រសិនបើវាមានចំនួនអេឡិចត្រុងប៉ុណ្ណឹងតែវាមានប្រមាណកូឡំនៅក្នុងហ្នឹងអញ្ចឹងយើងសមាមាត្រមក x កូឡំគឺស្មើនឹង 31.25 គុណ10សេគុណ8កូឡំអញ្ចឹងអាបើ1កូឡំវាស្មើប៉ុណ្ណឹងអញ្ចឹងបើយើងទាញរ x កូឡំ x កូឡំគឺយើងសមាមាត្រមកគឺយើងយក 31.25 គុណ10សេគុណ18ចែកឲ្យនឹង 6.25 គុណ10សេគុណ8ហើយបោះអាថា1មកខាងនេះគុណ1ដូចតែធម្មតាអញ្ចឹងយើងដាក់តយកទៅចែកប៉ុណ្ណឹងមកគឺយើងឃើញ5កូឡំអញ្ចឹងចំនួនទី4ហ្នឹងគេសួរចំនួន31គុណ10សេគុណ31.25គុណ10សេគុណ8អេឡិចត្រូនស្មើម៉ាត្រកូឡំអញ្ចឹងចម្លើយវាគឺ5កូឡំបាទហ្នឹងគឺជាគ្រាន់តែជាចំនួនធម្មតាដូចជារំលឹកមេរៀនElectricity ហ្នឹងជា basic ចាំមេរៀនតតទៀតចាំខ្ញុំនិយាយពីមេរៀនប្រៃស្តង់នេះបន្តតទៀតអញ្ចឹងអានេះក៏វីដេអូអស់នេះគឺខ្ញុំគ្រាន់តែធ្វើដាក់សំណួរនឹងកូនសំខាន់តិចតួចតាមរំលឹកអ្នកដែលចង់រៀនអេឡិចត្រូនិកសម្រាប់ basic ធម្មតាអ្នកអត់ទាន់ចេះពីមេរៀនអេឡិចត្រូនិកអញ្ចឹងកុំអាឈានចូលដល់ Sigfee វាតាមញ៉ាំអញ្ចឹងយើងដឹងពី basic របស់វាសិនណាអញ្ចឹងអ្នកទាំងគ្នាអាច download សៀវភៅនេះអ្នកទាំងគ្នាអាចរកតាមខ្លួនឯងក៏បានដែរបើសិនបើចង់បានអាចឆាតមកប្រាប់ខ្ញុំមកគឺខ្ញុំនឹង send link ឲ្យអ្នកទាំងគ្នា download សៀវភៅហ្នឹងទំហំវាប្រហែលជា50មេអញ្ចឹងសៀវភៅហ្នឹងគឺវាល្អមែនតើអញ្ចឹងអាចមើលតាមលំដាប់បានប៉ុន្តែសៀវភៅហ្នឹងវាមានប្រែជាភាសាអង់គ្លេសអញ្ចឹងអ្នកទាំងគ្នារៀនតើចេះអង់គ្លេសខ្លះៗដែរតែប៉ិតខ្ញុំក៏អត់ធ្វើជាអង់គ្លេសដែរគឺខ្ញុំមើលតែចំណុចសំខាន់ៗទេបាទអរគុណ